بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، جوب كني جي تمايب نوتيت نخنون ميرين سوينجل أمبي جي بيأ فبوت جي كريم محمد إن شاء الله نخنون بيأ نيكي جيون بطاب بيأ من تأتون تننكا هجرة رب نبي صلى الله عليه وسلم نخنون بيأ من كي يوم ما لك لأ أمبي كالبايت ໃນពួកមុជរិគីនមក្កះដែលរៀបគម្រោងពតសម្រាប់នប៊ីម៉ូហាម៉ាត់ស៊ុលឡាហ៍អាឡៃហ៊ីសសាឡាមយកតាមដងក្រោយពីពួកគេបានប្រជុំពិភាក្សាហើយយកយោបល់តាមអ៊ីប្លីសអាឡៃហ៊ីលអនាទុលឡោះដូច្នេះនៅក្នុងវគ្គនេះគឺយើងនិយាយអំពីការហិជរ៉ោះរបស់នប៊ីស៊ុលឡាហ៍អាឡៃហ៊ីសសាឡាមនៅពេលដែលពួកគេបានសម្រេចជាឯកច្ឆន្ទថានឹងសម្លាប់នប៊ីចោលដូច្នេះអល់ឡោះស៊ុបតាឡាក៏បានឲ្យនប៊ីយើងហិជរ៉ោះពីមក
ជាបឋមគឺយើងលើកឡើងអំពីការចាក់ចេញពីផ្ទះរបស់លោកដែលនប៊ីសលឡោះអាឡៃហ្វសាឡាំចាក់ចេញពីផ្ទះគឺមុនហ្នឹងគឺគាត់បានរៀបចំ3ថ្ងៃទុកមកហើយជាមួយនឹងអប៊ូបាកាសដីកហើយអប៊ូបាកាក៏បានត្រៀមយានជំនិះ2រួចជាស្រេចផងដែរហើយក៏បានជួលអ្នកណោមផ្លូវរួចហើយដែរហើយនៅយុបហិជ្រះនោះគឺពួកមុជគីននាំគ្នាពត់ផ្ទះរបស់នប៊ីសលឡោះអាឡៃហ្វសាឡាំដើម្បីសម្រាប់នប៊ីចោលមូអ្លីហ្វរ៉ហ៊ីមកាលមូអ្លីហ្វរ៉ហ៊ីមហ៊ឡោះអ្នកនិពន្ធក៏បានលើកឡើងថាវ៉ខរ៉ាជារ៉ស៊ូលុលឡោះសល្លឡោះអាឡៃហ្វសាឡាំមីនបៃតីវ៉ហុំមូតូវីកូនបីហ៍ហ្វដារ៉ទូរ៉ាបលបតហាអាឡារូអូសហ៊ីមវ៉ហ៊ូយតលូកោលហ៊ស៊ុបហានហ៊ូវ៉តាឡាវ៉ជាលណាមីនបៃនអៃឌីហ៊ីមសដាវ៉មីនខលហ្វហ៊ីមសដាហ្វអកស៊ៃណាហ៊ុមហ្វហ៊ុមឡាយូប៊ស៊ីរូនមានន័យថារ៉ស៊ូលុលឡោះសល្លឡោះអាឡៃហ្វសាឡាំបានដើរចេញពីផ្ទះរបស់គាត់ពេលយប់គេឡោមព័ទ្ធណាព័ទ្ធផ្ទះរបស់គាត់ចិត្តហ្នឹងគឺនប៊ីសល្លោះអាឡៃហ្វសាឡាំដើរចេញពីផ្ទះរបស់គាត់មកហើយគាត់ខណៈពេលដែលពួកគេកំពុងតែឡោមព័ទ្ធផ្ទះរបស់នប៊ីសល្លោះអាឡៃហ្វសាឡាំនប៊ីក៏យកដីទូរ៉ាបអល់បតហាមានដីពីដីខ្សាច់ដីខ្សាច់សាហារ៉ាហ្នឹងគឺបាចទៅលើក្បាលរបស់ពួកគេហើយនប៊ីសូត្រនៅអាយ៉ាត់ថាវាបានមានបីនៃអីឌីហ៊ីមសដោវមានខលពីហ៊ីមសដោហ្វអូសៃណាហ៊ុមហ្វហ៊ុមឡាយុបសរុនដែលមានន័យថាយើងបានបង្កើតណារនាំងនៅពីមុខពួកគេនិងពីក្រោយពួកគេហើយយើងបានបិទបាំងពួកគេដែលពួកគេមិនអាចមើលឃើញឡើយអញ្ចឹងនេះគឺជាអាយ៉ាត់មួយដែលអល់ឡោះតាឡាជួយដល់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ្វសាឡាំនប៊ីក៏ដើរចេញមកដោយពួកគេមើលឃើញនោះទេហ្វអខលឡោះប៊ីអបសារហ៊ីមفلم يشعروا به صلى الله عليه وسلم اي نبي صلى الله عليه وسلم ដើរចេញមកអល់ឡោះតាឡាអត់ឲ្យពួកគេមើលឃើញទេពួកគេអត់ដឹងថានបីសល្លោះអាឡៃហ្វសាឡាំចេញមកទេហើយនបីក៏ដើរទៅកាន់ផ្ទះរបស់អប៊ូបាកើតអស្ឌីករ៉ាឌីយ៉ាឡោះអានហ៊ូណាបន្ទាប់មកដល់ផ្ទះអប៊ូបាកើតអស្ឌីកហ្នឹងគឺទាំងពីរហ្នឹងក៏នាំគ្នាចេញទៅតាមច្រកទ្វារក្រោយច្រកក្រោយមិនមែនផ្លូវមកទេគឺចេញតាមប្រហោងផ្ទះមួយបើថាទៅផ្ទះគឺមានច្រកខាងនេះខាងនោះចឹងណាចេញមករហូតដល់អ្នកទាំងពីរបានទៅដល់ភ្នំសោរភ្នំសោរមុនឡើងផាយ៉ាត់មានថាធ្វើដំណើរទាំងយប់មុនដល់វត្តុសុបុះនោះគឺគាត់ទៅដល់ភ្នំសោរនោះតែម្ដងណាដែលមានចម្ងាយប្រហែលជា5ម៉ាយពីមកកាសនោះទៅកាន់ទឹះទិសយ៉ាម៉ាន់ទិសយ៉ាម៉ាន់ហ្នឹងនៅទិសខាងត្បូងនៃទីក្រុងមកកាទិសខាងកើតខាងត្បូងណាខាងត្បូងទីក្រុងមកកាចាអញ្ចឹងមានន័យថាធម្មតាភ្នំហ្នឹងបើយើងឡើងឥឡូវហ្នឹងគឺប្រើពេលប្រហែលជា2ម៉ោងណាទាំងឡើងទៅចុះហ្នឹងគឺប្រហែលជា4ម៉ោងអញ្ចឹងរ៉ាស៊ូលឡោះដើរពីមកកាទៅហើយទៅដល់ហ្នឹងមុនសុវុះអ្នកទាំងពីរបានថានាប៊ីជាមួយនឹងអប៊ូបាកាហ្នឹងទៅយ៉ាបាល់សូរតែម្ដងណាទៅនៅពួននៅទីនោះអញ្ចឹងនប៊ីក៏បានស្នាក់នៅទីនោះរយៈពេល3ថ្ងៃ3យប់ណាអញ្ចឹងនិយាយពីតំបន់យ៉ាបាល់សូរនេះនៅខាងទិសប្រទេសយ៉ាម៉ាន់អញ្ចឹងមានន័យថាបើយើងគិតពីម៉ាឌីណាធៀបជាមួយនឹងមក្កាធ្វើដំណើរទៅម៉ាឌីណាគឺត្រូវធ្វើដំណើរទៅទិសខាងជើងព្រោះម៉ាឌីណានៅខាងជើងមក្កា
ប៉ុន្តែពេលដែលនប៊ីចេញពីផ្ទះរបស់គាត់គាត់មិនមែនឈ្មោះទៅទិសខាងជើងទេគាត់មិនមែនឈ្មោះទៅទិសខាងជើងគាត់ទៅទិសខាងត្បូងទិសខាងត្បូងទិសប្រទេសយ៉ាម៉ាន់អញ្ចឹងទៅទិសខាងត្បូងដើម្បីហៅថាបងវ៉ៃដានធម្មតាព្រលឹមឡើងនៅពេលដែលបាត់រស់សំឡោះគឺគេនឹងតាមដានគេនឹងតាមរកហើយការតាមរកនោះពេលដែលដឹងថាធ្វើដំណើរទៅម៉ាទីណាគឺប្រកាសណាគឺយើងឈ្មោះទៅរកទិសខាងជើងហើយទៅផ្លូវទៅម៉ាទីណាហើយចឹងហើយបានជារស់សំឡោះគាត់បង្វែរទិសទៅខាងត្បូងហើយទៅទៅកាន់ភ្នំសូរនោះហើយនៅទីនោះរយៈពេល3យប់ជាមួយនឹងអបូបកាអស្ទីករ៉ាឌីអល់ឡោះអានហ៊ូអញ្ចឹងគាត់បានលើកឡើងថានៅពេលដែលពួកគាត់ទាំងពីរនាក់បានទៅដល់ហ្គរទៅដល់រូងភ្នំហ្គរទៅដល់រូងភ្នំយ៉ាបាល់សូរហ្នឹងអបូបកាក៏បានចូលមុនដើម្បីថាបើសិនជាមានអីគ្រោះថ្នាក់ឯក្នុងហ្នឹងមានសត្វសាហាវឯហ្នឹងឲ្យគាត់ជាអ្នកគ្រោះថ្នាក់កុំឲ្យគ្រោះថ្នាក់ដល់នប៊ីអញ្ចឹងកន្លែងហ្នឹងគឺនប៊ីសាឡឡោះអាឡៃសាឡាមគិតណាអប៊ូបកាសិទ្ធីកបានគិតគូដល់នប៊ីសាឡឡោះអាឡៃសាឡាមជាពិសេសណាដែលជាគំរូមួយសម្រាប់យើងអស់គ្នាពីព្រោះថាអប៊ូបកាបើសិនជាគាត់តឯងមានគ្រោះថ្នាក់អីវាអត់បញ្ហាទេប៉ុន្តែរ៉ាសូលឡោះបើសិនជាមានរឿងរ៉ាវអីគឺការផ្សព្វផ្សាយសាររបស់អល់ឡោះតាអាឡាការដាវ៉ាអ៊ុម៉ាត់អ៊ីស្លាមការដាវ៉ាអ៊ីស្លាមគឺគឺនឹងចប់មានបញ្ហាអញ្ចឹងគាត់ចូលទៅកាន់រូងភ្នំនោះមួយរូងភ្នំនោះមុនសិនហើយបោសសម្អាតណាបោសសម្អាតគ្លីរបស់អវ័យអវ័យដែលនៅទីនោះបោសសម្អាតចេញហើយដើម្បីឲ្យរសលោះចូលទៅក្រោយបើសិនជាមានអវ័យដែលរំខានឬក៏គ្រោះថ្នាក់អវ័យគឺសុខចិត្តខ្លួនរបស់គាត់គ្រោះថ្នាក់កុំឲ្យគ្រោះថ្នាក់ដល់នប៊ីសល្លោះអាឡៃហ៊ីសាឡាមនៅពេលនោះគាត់ឃើញមានប្រហោងជាច្រើនក្នុងរូងភ្នំហ្នឹងគាត់ក៏បានហែកអាវរបស់គាត់ណាហើយអ៊ីសាបានថាអ្វីដែលគាត់ពាក់នៅលើបង់លើស្មាហ្នឹងចុះគាត់យកហែកជា2ជា3ទៅដើម្បីមូហើយញុកក្នុងរុនញុកក្នុងរុនរុនធម្មតារុនសัตว์អាចរុនសัตว์ជិះឬក៏សัตว์ក្អែបអញ្ចឹងណាខ្លាចចេញមកខាំនប៊ីសាឡឡោះអាឡៃសាឡាមអញ្ចឹងគាត់ញុករុនចិត្តយកអាវហែកអាវរបស់គាត់ញុករុនចិត្តអ៊ីសារបស់គាត់ហ្នឹងដែលគាត់ពាក់នៅលើស្មាហ្នឹងហើយនៅសល់រុន2ទៀតណានៅសល់រុន2ទៀតហ្នឹងគាត់ដាក់ជើងរបស់គាត់ណាវ៉ាបេកីហើយនៅសល់រុន1ឬក៏2ណាគាត់ថារុន1ឬក៏2ដែលគាត់ត្រូវយកជើងរបស់គាត់បាំងឬក៏យកជើងរបស់គាត់ដាក់បិទមាត់រុនហ្នឹងចាក្រោយមករ៉ាសូលឡោះសល្លោះអាឡៃសាឡាមក្រោយពេលគាត់រៀបចំកន្លែងរួចរាល់ហើយរ៉ាសូលឡោះក៏ចូលទៅខាងទៅកាន់រូងភ្នំនោះទៅហើយរ៉ាសូលឡោះក៏បានដេកនៅក្នុងរូងហ្នឹងពេលនោះមានសត្វខាំអបូបកាតខាំជើងរបស់គាត់ដោយសារគាត់យកជើងទៅទប់រុនសត្វហ្នឹងចេញខាំប៉ុន្តែអបូបកាតអត់ហ៊ានកំរើកទេសុខចិត្តទ្រាំឈឺអត់កំរើកអត់ទូនឯងទាំងអស់ដោយសារតែរ៉ាសូលឡោះហ្នឹងយ៉ាពេលនោះហ្វាសាកតតدموعه على وجه رسول الله على وجهه صلى الله عليه وسلم ពេលនោះឈាមសេះបានសរសេររហូតដល់ថាឈាមស្រក់លើផ្ទៃមុខរ៉ាសូលឡោះសល្លោះអាឡៃសាឡាមធ្វើឲ្យនប៊ីភ្ញាក់ហើយក៏ក្រោកឡើងសួរថាមាននឹងអីអញ្ចឹងអប៊ូបកាក៏ប្រាប់ថាសັດខាំគាត់ពេលនោះនប៊ីសល្លោះអាឡៃសាឡាមក៏ស្ដោះទឹកមាត់ស្ដោះទឹកមាត់មានស្ដោះទឹកមាត់ថាផ្លុំដូចជាស្ដោះអញ្ចឹងណាខ្ញុំភីភីអញ្ចឹងទៅកន្លែងដែលសัตว์ខាំទៅក៏បាត់ឈឺទៅនេះគឺជាអ្វីដែលមានចារក្នុងប្រវត្តិសាស្ត្រគិតាបនិងរាវយ័តទោះបីជាពេលខ្លះនៅក្នុងរាវយ័តតកតងទៅនឹងសីរោះនោះពេលខ្លះទៅអីពេលខ្លះអត់សោះហេក៏ប៉ុន្តែយើងអាចយកជាព្រឹត្តិការណ៍ដើម្បីហៅថាយកជាមេរៀនដឹងនៅប្រវត្តិសាស្ត្រកុំឲ្យថាមានពាក់ព័ន្ធទៅនឹងហុគមណាកាលណាពាក់ព័ន្ធទៅនឹងហុគមគឺយើងត្រូវមើលថារាវយ័តហ្នឹងសោះហេសមត្រូវឬក៏អត់ចាអញ្ចឹងបន្តមកទៀតវកមណាហ្វីលហ្គារី3លាយាលិនពួកគេទាំងពីរហ្នឹងពួននៅក្នុងរូងភ្នំហ្នឹង3យប់ហើយពេលនោះគឺអាប់ឌុលឡោះប៊ីនអាប៊ីបាក់អស្ទីកអាប់ឌុលឡោះជាកូនរបស់អបូបកាហ្នឹងដេកជាមួយគាត់ទាំងពីរនាក់ហើយអាប់ឌុលឡោះគឺជាយុវជនម្នាក់ដែលក្លាហានហើយវៃឆ្លាតនៅពេលយប់គាត់ដេកនៅជាមួយអបូបកាហើយនឹងរ៉ាសូលឡោះនៅភ្នំហ្នឹងហើយមុនភ្លឺគឺគាត់ទៅដល់មកកាសវិញអញ្ចឹងទៅដល់មកកាសណាពេលព្រលឹមឡើងគាត់នៅមកកាសស្រាប់អ្នកនៅមកកាសហ្នឹងគឺអត់ចាប់អារម្មណ៍ទេថាគាត់នៅជាមួយពួកគេអញ្ចឹង
ពួកគេនិយាយពីព័ត៌មានតាមរមហាម៉ាត់តាមរអបុប្រកាសអីមិនមិនហ្នឹងគឺគាត់យកដំណឹងហ្នឹងយកឡើងងឹតគឺគាត់ចេញមកដេកជាមួយនឹងរកតហេរ៉ោហ្នឹងអើកតហេរ៉ោអឺយ៉ាបាល់សោតហ្នឹងនៅរូងភ្នំសោតជាមួយនឹងអបុប្រកាសជាមួយនឹងរ៉ស៊ូលឡោះសល្លោះអាឡៃហ្វសាឡាំយ៉ាយកឡើងមកដេកហ្នឹងប្រាប់ព័ត៌មានឲ្យមុនភ្លឺគាត់ត្រឡប់ទៅមកកាសវិញអញ្ចឹងអ្នកមកកាសអ្នកមូស្គីនគឺអត់ចាប់អារម្មណ៍ទេថាអាប់ឌុលឡោះកូនអបុប្រកាសហ្នឹងតោណាអត់ដឹងទេព្រោះឃើញតែព្រលឹមឡើងឃើញនៅផ្ទះព្រលឹមឡើងឃើញនៅផ្ទះធម្មតាណាយ៉ាប៉ុន្តែតាមពិតគឺអត់នៅជាមួយនឹងអ្នកទាំងពីរដើម្បីយកដំណឹងសម្រាប់ចុះឡើងចុះឡើងអញ្ចឹងហើយពេលនោះផងដែរអាមីរប៊ីនហ្វូហៃរ៉ោះអាមីរប៊ីនហ្វូហៃរ៉ោះជាបំរើរបស់អប៊ូបកាត់សិទ្ធិកដែលគាត់ជាអ្នកខ្វៀលប៉េអញ្ចឹងនៅពេលដែលជប់ងងឹតគាត់យកប៉ប៉ែគាត់ឃៀងប៉ប៉ែទៅកន្លែងរូងភ្នំហ្នឹងរូងភ្នំហ្នឹងហើយច្បាច់ទឹកដោះប៉ប៉ែអីហ្នឹងជាអាហារដើម្បីឲ្យណាប៊ីហើយនឹងអបុបកាត់ផឹកប៉ប៉ែយប់ហ្នឹងដល់ធម្មតាយប់ឡើងអត់មានអីទេមានទឹកមានអីផឹកទឹកដោះប៉ប៉ែហ្នឹងទៅហើយមុនសពោះបានថាពេលមុនភ្លឺហ្នឹងគាត់ឃៀងស្រែកឃៀងប៉ប៉ែគាត់ឲ្យត្រឡប់មកវិញហើយពេលនោះគាត់ដើរតាមដាននៅពេលដែលធម្មតាខ្សាច់វាខ្សាច់អញ្ចឹងនៅពេលដែលដើរទៅគឺឃើញដានជើងដានជើងណាគេដានជើងអាប់ឌុលឡោះវិញកូនអបូបកាដែលនៅដេកយប់ឡើងទៅដេកជាមួយគាត់ហើយថ្ងៃឡើងត្រឡប់មកវិញហ្នឹងពេលគាត់ដើរមកវាដានជើងអញ្ចឹងគាត់បំរើរបស់គាត់ហ្នឹងអាចមានវាហ្វហេរ៉ោះហ្នឹងក៏ពេលគៀងប៉ែមកវិញដើរចំដានជើងដើម្បីលុបដានជើងរបស់អាប់ឌុលឡោះវិញអបូបកាហ្នឹងនៅពេលដែលពួកគេតាមរកឃើញដានប៉ប៉ែគេជប់មើលហើយបើមិនលុបទេគឺតាមដានសុំបីតដានជើងគ្រោះថ្នាក់មែនទេយ៉ាអញ្ចឹងនេះគឺជាផែនការនិងយុទ្ធសាស្ត្រដែលនប៊ីសឡោះអាឡៃសឡាមរៀបចំដំណើរចេញពីផ្ទះទៅកាន់ម៉ាឌីណាហើយមុននោះគឺគាត់បង្វែរដានទៅទិសប្រទេសយ៉ាម៉ាន់បានថាទិសខាងត្បូងសិនដើម្បីនៅរោងភ្នំសូតរយៈពេល3យប់ជាមួយនឹងអប៊ូបកាសទីករ៉ាឌីអល់ឡោះហានូនិយាយពីពួកកូរ៉េសដែលនៅពតផ្ទះរបស់នប៊ីសឡោះអាឡៃសឡាមពួកកូរ៉េសដែលនៅពតផ្ទះរបស់នប៊ីសឡោះអាឡៃសឡាមអត់ដឹងថានៅលើខ្រែដែលនប៊ីដេកកំពុងតែមើលឃើញថាមនុស្សដេកលើខ្រែនប៊ីជាអាលីប៊ីនអប៊ីតាលីបទេពួកគេនៅហុំពតនឹងរហូតដល់ចាំរ៉ាស៊ូលឡោះឡើងមកព្រលឹមឡើងអង្គសម្លាប់ស្រាប់តែនៅពេលដែលហ្វាឡាំម៉ាអស្បាហ៊ូកោមអាលីប៊ីនហ្វារ៉ាស៊ីរ៉ាស៊ូលឡាហ៍សឡឡោះអាឡៃហ៊ីសឡាមផសូឃីតាហ្វីអៃឌីហ៊ីមها وسالوه عن رسول الله صلى الله عليه وسلم فقال لا علم لي به ពេលព្រលឹមឡើងស្រាប់តែអាលីក្រោកមកចេញពីក្រែរបស់រ៉ាស៊ូលឡោះ صلى الله عليه وسلم ថាពួកគេស្លាំងកាំងពួកអ្នកពតស្លាំងកាំងអុញមិនទៅជាអាលីវិញហើយឃើញមនុស្សដេកតាំងពីក្បាលប្រលប់មកនៅពីមូហាម៉ាត់ហើយឡូវនោះមិនបានជាអាលីវិញហើយពួកគេក៏សួរអាលីបាណាប៊ីតាលីបសួរថានាប៊ីនរណារ៉ាស៊ូលឡោះនរណាចឹងអាលីឆ្លើយថាអត់ដឹងទេអត់ដឹងតណាទេណាអត់ដឹងតណាទេពួកគេក៏វាយធ្វើបាបអាលីរ៉ាឌីអល់ឡោះអានហ្នឹងហើយចាប់ណាចងអូសទៅកាបាទៅចងឲ្យឃុំវហាបស៊ូហូសាឃុំមួយម៉ោងមិនមែនមួយម៉ោង60នាទីមានន័យថាឃុំមួយពេលអាចថាតិចជាងមួយម៉ោងឬក៏លើសមួយម៉ោងចង់និយាយថាឃុំមួយគ្រាណាឃុំខ្លួនមួយគ្រាទៅក៏ប៉ុន្តែអត់មានផលប្រយោជន៍អីទេមានថាការឃុំខ្លួនចាប់អានេះចងដើម្បីសួរចម្លើយអត់មានផលប្រយោជន៍អីទេក៏ដោះលែងអញ្ចឹងទៅហើយពួកគេក៏បានបន្តមកពួកគេរនាំគ្នាទៅផ្ទះអប៊ូបកាត់សិទ្ធិកដើម្បីសួរកូនស្រីរបស់គាត់អស្ម៉ាប៊ីនតាប៊ីបកអស្ម៉ាជាកូនស្រីរបស់អប៊ូបកាត់សិទ្ធិកកាលនោះគាត់អស្ម៉ាមានទម្ងន់ផងណាមានទម្ងន់ផងហើយនៅពេលដែលសួរអស្ម៉ាថាអប៊ូបកាត់នោះណាអញ្ចឹងអស្ម៉ាក៏អាចបានប្រាប់ដែរអស្ម៉ាអាចប្រាប់ទេហើយពេលនោះអាប៊ូជាហលក៏បានខឹងហើយផ្ទះកំភ្លៀងអស្មាយ៉ាងខ្លាំងផ្ទះកំភ្លៀងរហូតដល់កវលដាច់ជ្រុះកវលចេញពីជាផ្ទះខ្លាំងមែនទែនណាអាហ្នឹងនរណាគេគឺអាប៊ូជាហលផ្ទះកំភ្លៀងសួរពីសួរនាំពីមូហាម៉ាត់នោះណាហើយអាប៊ូបកាសេទីនោះណាគឺអស្មាមានប្រាប់ទេណានៅតែអត់ប្រយោជន៍អញ្ចឹងពួកគេរៀបចំដើម្បីថាផ្ដល់ប្រាក់រង្វាន់អ្នកណាដែលតាមរកមូហាម៉ាត់ហើយនឹងអប៊ូបកាត់ឃើញក្នុងម្នាក់ក្នុងចំណោមអ្នកទី2ម្នាក់បាន100អូតម្នាក់ទៀតបាន100អូតអញ្ចឹង2អ្នកហ្នឹងបានអូត200ក្បាលជាប្រាក់រង្វាន់ចំពោះអ្នកណាដែលចាប់បានមកមិនថាឡើយរស់គេស្លាប់រស់ក៏ដោយ
slap cái đó ở ban vô mà vinh cứ không mình nè tụt tụt ban đồng vốn ban là thằng chập mình nè bán ở đồng vốn một rồi ốt pi nè nó cứ mà đồng pi rồi ốt chẳng phụ kế bậc cao chỉ phải đồng vốn đó thôn là bởi cùng nó tam chập Abu Bakr hay năng Nabi Sallallahu Alaihi Wasallam ở khang tập bản bây giờ phụ kế miền ca xoay rộp group cho họ rằng ạ rồi hốt đó ca xoay rộp rồi bảo phụ kế nó chuyên tập đó rung nôm nô đài Jabal Sur nô đài chuyên tập đó Jabal Sur nô đài chuyên tập đó rung nôm nô đài rồi hốt ha بحيث لو طأطأ أحدهم رأسه ونظر إلى قدميه لرآهما قطها قط سيدها بسنتي نت تام رغم تدل روح نم نن بسنتي بأون أون هاي مو جن لون أي نن واحد يكير نه بس هذا شو نو روح نم نن هاي روح نم نن كي لك نه ثمان تي تي هاي جوهر ينتقل كلام جه جوهر ينتقل كلام جه هاي مين نك نون مين ثمان موي هاي مين mình đôi chiều rung nôm dưới chỗ luôn chẳng thế và thà chỉ đào cầm pu nôm nó tới miền thọ mà đóm hay miền cái nó rung chẳng này nhưng lọt từ mà đón tầm bờ than thiên mặt lại nắng chẳng miền này thà vì chỉ đường tầm tấu bờ san chỉ từ đào cho từ đôi cầm pu nôm mờ cho là nắng riêng on tấu cái lại thằng cào nó cứ ba chỉ khơi nhảy chẳng còn bàn còn thà bờ san chỉ nẹ là tổ đọc đào đang hay on có ba hay mờ trường hôm ấy có khơi này bờ san chỉ eh trường eh là mò mò chướng ấy on ấy chướng có mưa khơi này, nhỉ mưa khơi như này, còn một té là xa tại Allah Subhanahu Taala cứ chỉ là đại ca pì, tụ bây chỉ nhà na cái đó cứ nệ Islam mò chướng, dương cái này cứ dương tàu bọn bị sao thế, à vậy để dương cua thưa chi sabab, akhu bil asbab, ca thưa nó mua là hết ca pì nó sabab chẳng lai để dương thưa off bị chặt hái, lơ bị nút cứ dương miên ca và cồn tàu và cồn là chúng Allah Subhanahu wa Taala dương thưa ở với đây ai thưa bán hay lơ bị xem là phi bảo dương miên ca tàu và cồn là chúng Allah Subhanahu wa Taala nó bây đây Allah Taala thay là sa ca pi cứ miên đường ở với cả làng tượng miên đường ở với cả làng tượng nó không thì theo điều yết là khi xây thà miên ping tiếng thưa sập bọc cái lại rung nôm nó nghe thưa ơi nè một sự kiện thật tam nó chạm vào lòng khơi bộc bình biên cái thằng bà san miên được chốt đa dây nó có chi điều dặn mũi đấy tôi bảo chi nè ôn mà hadis gì về kha hadis hasan về kha thì tại vậy chẳng là rồi bắt tay với chi bật ca tại miên ca lớn đa là nông vật xa tôi dừng dây chẳng tha bật ca vật xa này cứ bẹ pon là hadis chi tra đại ở trong châu ở say hết đấy còn bắt tay đồ ram na vì mình chỉ hụt cấm khi dừng ai do thôi chỉ đầm nà rướng nó mới đăng pi rướng rau vào sa hoàng nabi sallallahu alaihi wasallam hay dương ai sao chưa bình thái trong kitab hadis rồi có kitab sirah nabawiyah đã trong tàu cái miền này rồi hay chỉ tu tàu ở với đại mà chút kiên trì pi đã tận đó rồi cùng hai bà san chỉ ăn nung khơi nhỉ rồi hốt đó thưa ơi Abu Bakr Siddiq quát bị ba chất mà tên ba chất chu rasulullah nè Abu Bakr mà mẹ ba chặt luôn anh phây lại cái chặt lại cái thưa ba luôn anh chứ nè cứ Abu Bakr sinh điên cái bà râm phây chùm nu Rasulullah lại cái chặt ba Rasulullah lại cái thưa ba lại cái sầm la Rasulullah rồi hốt đón thưa ơi miền ca ăn khan cà sập sai bẩn tu là bỏ là ta là nè thưa ơi cà pom nom sa sinh Islam nó ở bàn sầm lại chẳng Rasulullah còn miền ca phơi bỏ râm còn bữa tay Allah ta là cứ chỉ là thay là sa cà pi rồi hốt đón là Nabi tha bộ bậc cao phải vậy cái nè công kết hạ dương miên tập pin á Allah Salihuhuma nè Allah Salihuhuma Allah cứ miên chỉ chôn thị bảy nói chậm nào nè tập pin miên đây tha Allah Subhanahu wa Taala Nabi Rasul hay năng Abu Bakr hay miên Allah chỉ đã thị bảy tiết để nội tam ca pin để tập pin là ta hzan là ta khóc và là ta hzan inna Allah ma'ana công khai công phải Allah Taala nói chậm mùi gì Allah Taala là chăm chú gì dạ chẳng đi cái chuyện đầm na rương đại Rasulullah sallallahu alaihi wasallam chạm trên bìp tay bà cốt mà lao rung không hiểu rõ buồn giải bệnh bài dục hay là ca tam chuột rồi bà tam rồi rồi bà phụ mình skin inshallah nó không vẽ cái đó kia năng lực làm to tiết vì cả chạm trên bìp rung không nít chuột thổ can mà gì na ta miền rương ra ở vai cả lao hay ta phụ cái tam toàn đại được tế như năng lực làm không vẽ cái đó inshallah wa billahi taufiq wal hidayah wassalamu alaikum wa rahmatullahi wa barakatuh